គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពីអ្នកទាំងអស់គ្នាអំពីការបង្កើត master ការបន្ទាប់ពីវីដេអូមុនទៅគឺខ្ញុំបានបង្រៀនអ្នកទាំងអស់គ្នាអំពីការចូល app ឥឡូវយើងចាប់ដើមបង្កើត master ការដើម្បីដាក់លុយដើម្បីទេវ៉ាន់ក្នុង app មួយគឺ copy បន្ទាប់មកមុនដំបូងគឺយើងចូលដល់ Play Store ចូល Play Store យើងវាយពាក្យថា Paygo ពេលដែលវាយរួចហើយគឺនេះ Paygo Wallet នេះអ្នកដែលបាន install ហើយគឺចុច open អ្នកដែលមិនទាន់បាន install ទេគឺចុច open គឺ install ហើយចុច open នេះវា load ហើយយើងអូសទៀតចុចកញ្ញានេះតោះមកវាឲ្យយើង accept term to all use យើងគឺទៅវាមកមកខំយើងចាំមកខំឯងបើយើងនេះចាំបានលេងមើលទៅចាំ continue phone number យើងដាក់លេខទូរស័ព្ទយើងវាយមកចូលចិន3 89 67ចូលហើយ fabric code គឺ send code មកនេះ send ហើយចុច verify ទៅគឺវានៅពេលដែលអ្នកចូលមុនដំបូងគឺវានឹងមានលេខកូដឲ្យហើយគឺវាទាមទារលេខកូដ4ខ្ទង់ដើម្បីការពី account របស់អ្នកពីការគេលួចគេយើងការពីបើយើងទៅដាក់លុយក៏មួយក៏ទៅដកលុយយើងត្រូវធ្វើឲ្យដល់អ្នកដែលមានកាតវីសាកាតអ្នកដែលមានកាតធនាគារគេដឹងហើយលេខកូដហ្នឹងគឺការពីរបស់គេដឹងបើគេដឹងគេអាចលួចបានហែកយកបានតមកទៀតគឺយើងសម្បត្តិនេះតមកនេះលោតចឹងហើយនេះកាតខ្ញុំនេះជា master card ដើម្បីខ្ញុំ pay ទៅខាង app ទៅខ្ញុំទាបាននេះ CVV មានន័យថាលេខ3ខ្ទង់ដែលគេឲ្យយើងនៅពេលដែលយើងបង្កើតកាតនៅពេលដែលយើងកាត់ master card គឺវាអត់ឲ្យ CVV ទេព្រោះតាដែលយើងបានទៅទូម៉ាន់នេះឬមួយក៏ទៅទូ Paygo ដើម្បីផ្ទេរវា$5ដើម្បីបើកកាតតែផ្ទេរគឺអត់អស់លុយទេមានន័យថាយើងបញ្ចូល$5ទៅដើម្បីបើកកាតមកអញ្ចឹងទឹកប្រាក់$5ហ្នឹងគឺនៅក្នុងកាតរបស់យើងហើយនៅក្នុងនេះក៏វាមានច្រើនមែនទែនខ្ញុំចូលឡើងមាន3សិនដើម្បីបង្ហាញអ្នកនរគ្នាមានន័យថាច្រើន section history មានន័យថាប្រវត្តិនៃការ transfer របស់យើងនេះវាមានចាប់ពីថ្ងៃណាដល់ថ្ងៃណាវាមានច្រើនថ្ងៃច្រើនខែមែនតើចាប់ពីខែមុនខែ12ចុះដល់ថ្ងៃនេះគឺខ្ញុំអាចបងគឺវាពណ៌អសើគឺខ្ញុំបានផ្ទេរឲ្យក្នុងនឹងទាំងអស់ថ្ងៃទី4គឺចាប់ពីថ្ងៃទី4ខែកុម្ភៈខ្ញុំបានធ្វើអីដែរអញ្ចឹងនៅក្នុងនេះគឺវាមានច្រើនមានលក្ខណៈរបស់យើងបានតែបានអីគឺគេមានន័យថាវាលោតនៅលើនេះខ្ញុំចង់មើលថាយើងបានតែនេះគេខ្លះទៅលើហ្នឹងហើយអា card payment គឺយើងបាន pay ទៅកាន់របៀបលក្ខណៈទៅកាន់ app របស់យើងឬមួយក៏គេកាត់ក្នុងនេះរបស់យើងក្នុងកាតរបស់យើងឲ្យយើងអាចបានចូលប្រាក់ក្នុងកាតហ្នឹងគឺយើងគេកាត់លុយដែលក្នុងកាតហ្នឹងអូថាបើក្នុងកាតបងអ្នកទាំងអស់គ្នាអត់មានលុយទេគឺគេកាត់ហើយកាត់ហើយអញ្ចឹងកាតរបស់យើងលុយនេះគឺវាទៅខ្លះជាដកអូថាអានេះ0គេកាត់អស់0.29គេដាក់ដក0.29នៅពេលដែលអ្នកទាំងអស់គ្នាបញ្ចូលទឹកលុយចូលក្នុងកាតទៅគឺកាត់ទាំងអស់គឺលុយហ្នឹងគឺត្រូវកាត់ផ្ដាច់អស់0.29ចឹងមកហើយបន្តមកទៀតគឺ Keto Map មានន័យថាអ្នកទាំងអស់គ្នាអាចស្វែងរក Keto Map នេះគឺនៅក្នុងប្រទេសកម្ពុជានេះទាំងមូលដើម្បីស្វែងរកទូ Paygo ទីតាំងទូ Paygo ឬមួយអ្នកទាំងអស់គ្នាទៅបាននេះដើម្បីបញ្ចូលលុយក្នុងកាតបន្តមកទៀតគឺ setting មានន័យថា change pin មានន័យថាយើងបដូរលេខកូដ4ខ្ទង់លេខសម្រាប់4ខ្ទង់នេះខ្ញុំប្រាប់មិញបើ forgot pin នេះមានន័យថាយើងភ្លេចលេខកូដទាំង4ខ្ទង់fingerprint នេះគឺមានន័យថាយើងដាក់កញ្ចក់ដៃរបស់យើងបើសម្រាប់តែទូរស័ព្ទណាដែលអាច scan កញ្ចក់ដៃបាននេះគឺវា load ឲ្យហើយចូលទីមក
ចូល contact support មានន័យថា contact support គឺអ្នកដែលជួយចូលទៅយើងនៅក្នុងហ្នឹងគឺយើងអាចឆាតជាមួយពួកគេអំពីបញ្ហាខ្លះៗនៅក្នុង app ហ្នឹងក៏បានឬអាចតំណនៅលេខលើខាងលើនេះក៏បានដែរគឺពីខ្សែវា023 650 8257 095 618 7388វានឹងមាន website paygo.com.kh ហើយអានេះគឺវាជាលក្ខណៈសំណួរចង់សួរសំណួរនៅក្នុងហ្នឹងសំណួរហ្នឹងក៏បានក៏ឆាតណក៏បានឆាតណមានន័យថាយើងឆាតទៅខាងគេខាងក្រុមហ៊ុន Paygo បន្តមកទៀតគឺ Team and Condition ក្នុង Condition មានន័យថាមិនតែយើងបានមានទទួលស្គាល់ថាយើងបានប្រើប្រាស់ app ហ្នឹងហើយគឺយើងត្រូវតែទទួលយកនៅកិច្ចសន្យារបស់គេនៅក្នុងនេះមានទាំងអស់កិច្ចសន្យាគេខ្លះគឺមានទាំងអស់បន្តមកទៀតគឺ about មានន័យថា Paygo នេះ version នេះ 5 ចុចហើយ2022 Paygo មានន័យថា Paygo គឺ update នៅឆ្នាំ2020 កុដយើងនេះឯង update ឡើង version 5 ចុចទៅដល់ 5.1 បន្តមកទៀតគឺ log out នេះគឺយើង log out ចេញពីកម្មវិធីហ្នឹងហើយតើកញ្ញាគឺជាឈ្មោះ wallet ID មានន័យថាលេខកូដ6ខ្ទង់របស់យើងពេលយើងទៅដល់ទូ Paygo យើងចុចលេខកូដហ្នឹងទៅហើយយើងវាយលេខកូដទាំង4ខ្ទង់ហ្នឹងទៅយើងដាក់លុយទៅគឺយើងលុយហ្នឹងវាបាញ់ចូលកាត់យើងដោយស្វ័យប្រវត្តិមកហើយលេខទូរស័ព្ទនេះយើងដាក់ចង់ដាក់ profile ក៏បានដែរបន្តមកទៀតអានេះវាមាន payment គឺស្ដាយទៅលើការផ្ទេរទៅលើគេ mobile មានន័យថាយើងចូលកាត់ទូរស័ព្ទវាមាន smart SIM card smartphone Qtel and Citel internet TV មានន័យថា DG យើងបង់ទៅថ្លៃសេវាមានន័យថាសេវាយើងទូសេវាខ្សែការរបស់យើងមួយខែប្រហែលគឺយើងបង់តាមហ្នឹង online Cambodia One TV Telecom គឺមកខាងផ្ទៃស្នី EasyCom មានន័យថាក្រុមហ៊ុនបណ្ដាញអ៊ីនធឺណិតមានជាងគេហើយអ៊ីនធឺណិតហូប Singmain គឺរបៀបជាលក្ខណៈទូខ្សែកាប់ Today Community នេះគឺខ្ញុំអត់ដឹងទេ King Tag ខ្ញុំអត់ដឹងដែរអាច game គឺយើងអាចនេះវាមានសបាយខនគឺយើងបង់ទៅលើ game AK ហើយអំចាំនេះគឺខ្ញុំអត់ដឹងទេគឺវាលក្ខណៈ game ដែរខ្ញុំតែដឹង game អីតាមមកយើងចូល phone top up នេះក៏ដូចគ្នាដែរ phone top up នេះគឺយើងអាចបញ្ចូលការទូរស័ព្ទគ្នាអាកន្លែងនេះក៏ដូចគ្នា mobile យើងបានគ្នាយើងនេះមកវាយលេខទូរស័ព្ទយើងមក9កด73អានេះយើងយកមក$1$1ចេញមកហើយយើងចុចថែម$1មកគឺវាឲ្យតែលុយនេះអត់គ្រប់ទេគឺយើងអាចបានទេហើយ photo up ក៏ដូចនឹងកន្លែង mobile មិនដែរតោះទៀតកន្លែង transfer money មានន័យថាកន្លែង Cambodia នេះមានន័យថា country របស់យើងប្រទេសរបស់យើងប្រទេសអីគេកម្ពុជាយើងដាក់កម្ពុជាមក document Thai អីគេជាលក្ខណៈ passport របស់យើងហ៎ឡានរបៀបឡានតាក់ស៊ីឡានតាអីហើយអត្តសញ្ញាណប័ណ្ណហើយdocument ID document គឺគេនឹងឲ្យយើងនៅពេលដែលយើងបានទៅកក់សបុតឬមួយក៏យើងទិញសបុតតាម website របស់គេគេឲ្យ document ហ្នឹងដើម្បី pay គេឬក៏ទិញកក់ទស្សនៈកក់ស្ថានភាពគឺគេឲ្យ gender យើង pay គេ first name មានឈ្មោះគេយើងវាយមក last name first name មានតករបស់យើង last name មានថានាមរបស់យើង date of birth គឺយើងវាយមកហើយ email ពមៀនដាក់វិញមានន័យថាខេត្តខ្ញុំនៅខេត្តគេកណ្ដាល town មានន័យទីក្រុងរបស់ខ្ញុំ town នៃខ្ញុំគឺវែកនៅtown របស់ខ្ញុំគឺភ្នំពេញNOM address របស់ខ្ញុំគឺនៅណាភូមិអីភូមិដួង
ពេកភ្នៅ commune ហើយទៀតពេកភ្នៅ district ប៉ុណ្ណឹងមកហើយនេះគឺយើងអាចថែកបានគឺលក្ខណៈយើងថែកជាលក្ខណៈdocument យើងថែកមកវាឯកសាររបស់យើងគឺយើងថែកក្នុងហ្នឹងតមកទៀតគឺថែក selfie ជាមួយ document អានេះគឺវា submit form យើងនៅពេលដែលយើងបំពេញឲ្យអស់គឺយើង submit form វានឹងឲ្យយើងហើយបន្តមកទៀតគឺកន្លែងវិស័យមានន័យថាយើង scan ឲ្យគេ scan របស់យើងដើម្បី pay លុយមានន័យថានៅពេលដែលយើងទិញអីវ៉ាន់នៅក្នុងសារដំណើរសារអីក៏យើងអាចបានយកលុយទៅឬមកក៏យើងភ្លេចយកលុយទៅមកលុយយើងខុសយើងអាច scan ក្នុងហ្នឹងបានបើលុយយើងក្នុងកប៉ាល់យើងមានតែប៉ុន្មានហើយក្នុងនេះលើសហ្នឹងហើយក្នុងនោះហើយក្នុងសារដំណើរគឺគេអាចគិតជាមួយ Master Card បានគឺគេ scan ជាមួយនេះ QR code របស់គេណាមានន័យថាវាមានរយៈពេល10វិនាទីដើម្បីឲ្យគេ scan របស់គេបន្តមកទៀតគឺ scan to pay ហ្នឹងគឺក៏ដូចនៅឥឡូវដែរ scan to pay ក៏ដូចនៅឥឡូវដែរវាដូចតែគ្នាទេ